ពួកយើងបានឃើញរូបភាព4ដែលជារូបភាពក្បត់ខ្លឹមសារនៅក្នុងសង្គមរបស់យើងហើយតើពិបាកពន្យល់ប្រជាប្រដ្ឋតែគាត់មិនព្រមប្រើខួរក្បាលរបស់គាត់ពិចារណាទី1គឺសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះសម្លាប់សោះនឹងណាប៉ិនរូបភាពវាជារូបភាពសង្គ្រោះខ្មែរយើងឆ្លោះគ្នារហូតដល់សប្ដាហ៍មិនទាន់ចប់ផងអ្នកខ្លះថាទេអាខាងកើតនឹងប្រើល្បិចកលទេដើម្បីសម្លាប់ខ្មែរទេហេគេមកសង្គ្រោះហងថ្ងៃហ្នឹងមិនមែនអបទេខាងកើតហ្នឹងមកឆ្លោះមកយើងទេតែខ្មែរគ្នាឯងឆ្លោះគ្នាវាមិនស្របគ្នាអាមួយថាទេអបរទេសចូលមកហ្នឹងគឺចូលមកសម្លាប់ខ្មែរទេអង្ការពី79ហ្នឹងគឺមកសម្លាប់ខ្មែរទេហេគេមកសង្គ្រោះឆ្លោះគ្នាអត់ចប់ទេរហូតដល់សប្ដាហ៍អញ្ចឹងបងខ្ញុំដាក់ជាចំណុចមួយដែលជារូបភាពក្បាច់ខ្លឹមសារសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះរូបភាពសង្គ្រោះប៉ុន្តែការពិតគឺសម្លាប់ទេបើបងប្អូនប្រើខួរក្បាលរបស់បងប្អូនណាឲ្យបានល្អិតល្អន់ឲ្យអស់សក្តានុពលភាពរបស់ខួរក្បាលបងប្អូននឹងរកឃើញខ្លឹមសារពិតប្រាកដនៅក្នុងរូបភាពសង្គ្រោះហ្នឹងតើនេះគឺជាការសង្គ្រោះឬអត់បងប្អូនស្គាល់អន្តៈបងប្អូនស្គាល់អន្តៈអត់បងប្អូនយន់ជាក់ទៅដាក់កាត់បើយន់ជាក់ទៅដាក់សត្វហ្នឹងបងប្អូនឲ្យសត្វហ្នឹងមើលឃើញថានេះជាអន្តៈហ្នឹងទោះថាបងប្អូនដាក់អន្តៈសត្វហ្នឹងចូលអត់បងប្អូនធ្វើម៉េចក៏ដោយសូមឲ្យសត្វហ្នឹងវាមើលឃើញថានឹងទេប៉ុន្តែវាមិនមែនពោះវិស័យដែលយើងអាចមើលបានទេបើតើណាជាយើងពិចារណាយូរយូរនេះជាក់ទេនេះដូចគ្នាគេចង់ចូលត្រុកខ្មែរអូគេចូលមកត្រង់ត្រង់ត្មងទៅចុះអីក៏លងង10ពុតយ៉ាងហ្នឹងបងប្អូនគេត្រូវប្រើរូបភាពមួយដែលជារូបភាពបំភ័ន្ធប្រជាប្រដ្ឋខ្មែរយើងគឺរូបភាពសង្គ្រោះប៉ុន្តែក្នុងន័យពិតប្រាកដណាបងប្អូនណាសឹងអាកកហត់ឈាមបងប្អូនខ្ញុំអាសូរជំនឿចិត្តរបស់យើងតែមើលឃើញសត្រូវណាទៅជាអ្នកមានគុណណាបងប្អូនខ្លោចសារមែនទែនក្នុងចិត្តហ្នឹងអញ្ចឹងបងខ្ញុំដាក់ចំណុចមួយគឺរូបភាពក្បត់ក្លឹមសាសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះបងប្អូនពិចារណាខ្លួនឯងត្រង់ចំណុចហ្នឹងឲ្យបានជ្រៅបន្តិចតិចទៀតខ្ញុំណែនាំបងប្អូនខ្លះខ្លះដល់ជាតម្រុយឲ្យបងប្អូនពិចារណាពីព្រោះត្រង់ចំណុចហ្នឹងតែយើងនិយាយមិនស្រួលគេថាម៉េចញុះញង់ឲ្យមានការរើសអើងពូជសាសន៍គេដឹងយើងទៅតុលាការណែបបាក់និយាយប្រាប់ប្រជាប្រដ្ឋត្រង់ចំណុចហ្នឹងទៀតនិយាយជ្រៅពេកគេចោទយើងតែអញ្ចឹងញុះញង់ឲ្យមានការរើសអើងពូជសាសន៍រួចហើយគេដឹងយើងចូលតុលាការអាត្រង់ចំណុចហ្នឹងដែលប្របាក់នឹងនិយាយប្រាប់ប្រជាប្រដ្ឋឲ្យល្អិតល្អន់ប៉ុន្តែបងប្អូនត្រូវពិចារណាអំពីរូបភាពផ្សេងផ្សេងដែលបងប្អូនបានទទួលតាំងពី79និងតម្រុយខ្លះខ្លះដែលពួកយើងផ្ដល់ឲ្យបងប្អូនទៅតាមអ្វីដែលយើងយល់ឃើញថាវាសមរម្យมันអាចជ្រៅហួសហេតុតាមអ្វីដែលយើងចង់និយាយនោះទេពីព្រោះស្ថានភាពរបស់ប្រទេសខ្មែរយើងมันឯកជ្រៀតទេគាត់ប្រើពាក្យថាมันឯកជ្រៀតហ្នឹងគេអាចចោទយើងបានទៀតគេថាហេតុអីបានជាយើងថាប្រទេសខ្មែរมันឯកជ្រៀតអានឹងចាំនិយាយតទៅមុខទៀតប៉ុន្តែខ្ញុំនិយាយខាងដើមអញ្ចឹងណាដើម្បីធ្វើកិច្ចការដំកំភួនជាផលប្រយោជន៍របស់មនុស្សជាតិច្រើនត្រូវមានការលះបង់រហូតដល់ជីវិតជាតិបងប្អូនគំទៅខ្លាចយើងទុកជីវិតណាបងប្អូនគឺទុកដើម្បីធ្វើការងារនឹងបើសិនណាជាគេមិនឲ្យយើងធ្វើការងារនឹងសោះងាប់ក៏បានដែរប៉ុន្តែបើសិនណាជាយើងណាដើរចុះជ្រោះទាំងយើងមើលឃើញថាយើងអាចគេចរួចណាមានន័យថាយើងបានបំផ្លាញជីវិតរបស់យើងមិនប្រើជីវិតរបស់យើងឲ្យបានសមស្របក្នុងដំណើរបម្រើឧត្តមគតិរបស់យើងទេយើងមិនត្រូវកន្លែងងាប់ទេប៉ិនកន្លែងខ្លះក៏យើងមិនត្រូវខ្លាចងាប់ដែរយើងមិនខ្លាចងាប់ទេក៏ប៉ុន្តែក៏យើងមិនបោកបុកទៅរកកន្លែងងាប់ដែរទុកជីវិតដើម្បីធ្វើការងារបន្តទៅទៀតប៉ុន្តែបើទុកជីវិតនៅស្ងៀមអត់បានធ្វើការងារយើងងាប់ក៏បានដែររូបភាពទី1ដែលពិបាកបញ្យល់ប្រជាប្រដ្ឋខ្មែរគឺសម្លាក់ក្រោមរូបភាពនៃការសង្គ្រោះដល់រូបភាពក្បត់ខ្លឹមសារទី2គឺបំផ្លាញក្រោមរូបភាពនៃការកសាងដល់រូបភាពក្បត់ខ្លឹមសារទី3គឺបំពល់
ក្រោមរូបភាពនៃការបំពន់និងទី4បំផ្លាញព្រះធម៌ដកថ្លៃថ្លារបស់ព្រះសម្មាសម្ពុទ្ធបំផ្លាញព្រះធម៌ក្រោមរូបភាពនៃការធ្វើបុណ្យបែបសាសនាចំណុចទាំង4ហ្នឹងខ្មែរខ្ទេចទាំងស្រុងបងប្អូនខ្ទេចទាំងស្រុងទី1សម្លាប់ក្រោមរូបភាពនៃការសង្គ្រោះខ្មែរមិនឃើញថាសង្គ្រោះប៉ុន្តែការបិទសម្លាប់ទេជាវិធីសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះហើយមនុស្សខ្មែរអន់ខួរក្បាលមើលអត់យល់ដល់ទី2បំផ្លាញក្រោមរូបភាពនៃការកសាងបំផ្លាញបំផ្លាញខ្មែរឲ្យខ្ទេចប៉ុន្តែក្រោមរូបភាពនៃការកសាងដល់ទី3បំពើក្រោមរូបភាពនៃការបំពន់បំពើសក់ថ្ងៃខ្មែរពើពីលើរហូតដល់ក្រោមបានណៅតិចតួចទៅជារកថាគេបំពន់សក់ថ្ងៃណាអញ្ញឹមគេជិះគេជិះទៅហ្នឹងពលលែងស្គាល់ណានុយអណាមណៅអស់ហើយហ្នឹងលែងស្គាល់ណាតបរោះអណាបោកអស់ហើយហ្នឹងគាត់ប្រាប់ពាក្យថាម៉េចទេឲ្យតាណាឲ្យអញស៊ីឲ្យតាណាឲ្យណៅអញអញអត់ខ្វល់ទេអញដឹងតែបោះឆ្នោតតែគេពលលែងប្រើក្បាលចានហើយហ្នឹងពលឡើងវិលវល់អស់ហើយហ្នឹងឡើងលប់ពធអស់ហើយហ្នឹងលែងមើលឃើញអាហ្នឹងថាជានុយហើយហ្នឹងហើយគាត់និយាយថាគេបំពន់គាត់ហើយតូចស៊ីតាមតូចធំស៊ីតាមធំណាបើជាប្រត់តូចជាងគេបំផុតបានណៅគាត់ថាណៅតាំងថ្ងៃហ្នឹងតែយើអំពើខ្មែរទាំងស្រុងហ្នឹងអំពើពីហ្នឹងទៅអំពើមេភូមិអំពើបុណ្យស័កអំពើលុយកាក់ក៏បាច់ក្បងតែចឹងហ្នឹងមេភូមិឡើងពលអស់ហើយហ្នឹងលែងតែខ្សល់អស់ហ្នឹងដើរបំផ្លាញប្រជាប្រដ្ឋខ្លួនឯងហ្នឹងពីមេភូមិទៅមេឃុំពេលមេឃុំទៅច្បាយស្រុកបលិសាហានរហូតឡើងទៅលើឡើងទៅលើទៅដល់លើក្នុងសមងពលទាំងអស់អាណាពលស្រីពលស្រីអាណាពលលុយពលលុយអាណាពលតំណែងពលតំណែងបាជាប្រត់ចំក្រោយជាងគេបំផុតពលនឹងអំណោយព្រោះថ្ងៃគាត់ថាគេឲ្យណោយគាត់ទៅបងប្អូនគាត់ថាសោះប្រោះរឿងខ្លីកបកបកគិតលែងយល់ទៅហើយបងប្អូនពិចារណាគិតទាំងយល់ហងទី1នឹងជាអំណោយមែនឬទេនឹងជាអំណោយមែនឬទេអំណោយគឺផ្ដើមចេញពីដួងចិត្តសោះប្រោះចង់ឲ្យអ្នកដទៃហ្មងណានឹងជាអំណោយមែនដែរឬទេឲ្យរបស់សំណោះដៃពិតប្រកបទៅបងប្អូននេះឲ្យរបស់សំណោះដៃគេចង់បានអីពីយើងមកវិញគេថាអំណោយបងប្អូនប្រជាប្រដ្ឋខ្មែរពលហ៊ុនស្វឹងស្រាទេបងប្អូនស្វឹងស្រានៅរកផ្លូវទៅផ្ទះឃើញខ្លះអានេះអត់ដឹងថាស្អីអំណោយឬនុយផងហ្នឹងដាក់កញ្ចប់ដាក់កញ្ចប់ហ្នឹងក៏អត់ដឹងថាស្អីផងហ្នឹងទី1មិនដឹងថាខែអីបានគេឲ្យអំណោយគាត់ខែអីគាត់មើលអត់ឃើញទី2គាត់ដាក់អំណោយហ្នឹងមកពីណាក៏មើលឃើញផងមកពីណាលុយហ្នឹងណាបានគេឲ្យអញមកពីណាបានមកពីណាគាត់ថាប៉ុណ្ណឹងគិតឃើញផងបបែងក៏ទុយដាច់គិតទាំងឃើញផងបងប្អូនបំរឿងជ្រៅទៀតហើយតើគិតឃើញយ៉ាងម៉េចអាសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះអានោះជ្រៅមែនតើបរទេសរៀបចំវាជ្រៅមែនតើហើយខ្មែរយើងហៅមកនិយាយរឿងហ្នឹងគួរក្បាលគាត់ស្ពឹកស្ពឹកគាត់ខ្ជិលគិតយូរហើយនោះគេធ្វើឲ្យខ្មែររហូតដល់មកកន្លែងហ្នឹងគេថាដាក់ឆ្នាំប្រគន់ឆ្អឹងរួចលេបវាទាំងមូលឥឡូវគាត់លែងកបាកមែនហើយខ្មែរមកនិយាយគ្នាក៏ប្រាប់បានស្ពឹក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 គួរក្បាលនឹងងុយតាដេកតែមកណាឆៃនិមិត្តភ័ក្រហ្នឹងវាគ្របដណ្ដប់ក្បាលហ្នឹងហេតុអីបានចឹងថាវាអញ្ចឹងយូរហើយបបេកឆ្លោះអញ្ចឹងយូរហើយអាក្បាលហ្នឹងវាស្ពឹកទៅហើយយើងអ្នកដឹងបងប្អូនសឹងបាច់ដើមទ្រូងងាប់បងប្អូនមានពេលខ្លះចាញ់ចិត្តអាខាងកើតពេកបងប្អូនដើរទៅឃើញចាំងចាំងអត់សឹងទៅលុតមកម៉ង់បុកចាំងចាំងឲ្យងាប់ស្រឡាំងទៅបងប្អូនគឺចិត្តហ្នឹងបងប្អូនបើយល់ខ្មែរនេះឯងស្ដាប់អត់យល់សឹងថាដើរទៅបុកមកម៉ង់ឲ្យងាប់ទៅមកវាពោះពេកទេបងប្អូននិយាយខ្មែរស្ដាប់អត់បានវាពោះពេកវាចាញ់ចិត្តអាបរទេសខាងកើតហ្នឹងវាចាញ់ចិត្តពេកទេបងប្អូនគឺចិត្តណាស់ដើរដើរសំខាន់លួតមកទាំងសឹងទៅបុកក្បាលអស់អាយៈទី2ទី3ទៅលែងចង់សង្គ្រោះទៀតវាហួសពេកទេបងប្អូនហួសពេករូបភាពទាំង4ហ្នឹងជារូបភាពដែលពិបាកពន្យល់ខ្មែរខ្លាំងណាស់ទី1គឺសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះទី2បំផ្លាញក្រោមរូបភាពនៃការកសាង
ទី3បំពេញក្រោមរូបភាពនៃការបំពន់ទី4បំផ្លាញព្រះធម៌ដ៏អស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធក្រោមរូបភាពនៃការធ្វើបុណ្យបែបសាសនាចិត្តអ្នកបុណ្យស្អីបងប្អូនទៅធ្វើបុណ្យអត់ឈប់ឆ្លើយបងប្អូនជាឡានអត់រួចទេនៅទីមរៀបនឹងឆ្លើយបងប្អូនប្រហែលជា4ម៉ែត្រឆ្លើយនៅអមសងខាងឆ្លើយប្រហែល4ម៉ែត្រហ្នឹងសត្វជាអ្នកធ្វើបុណ្យហើយទៅធ្វើបុណ្យស្អីគេក៏ចិត្តជំនាញដែរបងប្អូនឆ្លើយសតែ4ម៉ែត្រជាអ្នករួចលួចម្ចាស់ម្ដងមកតាក់ម្ដងពីតាក់ម្ដងបៃតាក់សត្វតែអ្នកធ្វើបុណ្យអូនចិត្តអ្នកបុណ្យរបៀបហ្នឹងធ្វើបុណ្យបែបសាសនាគឺអញបងប្អូនអញធ្វើឲ្យបានមកអញបើគុំតែចង់បានស្អីមកអញអាណាក៏បានច្រាស់ដែរធ្វើបុណ្យយូរយូរទៅចិត្តកាន់តែចង្អៀតទៅចង្អៀតទៅបំផ្លាញព្រះធម៌ដែលជាមេរៀនអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធក្រោមរូបភាពនៃការធ្វើបុណ្យបែបសាសនាអាលាយប្រទេសខ្មែរបងប្អូនអាលាយប្រទេសខ្មែរនិយាយពីដល់រដូវបុណ្យសុទ្ធតែអ្នកបុណ្យទៅធ្វើបុណ្យបុណ្យមកផ្ទះវិញបងប្អូនហើយបង្ហាញពីរូបភាពនៃចិត្តចង្អៀតរបស់ខ្មែរអ្នកធ្វើបុណ្យចិត្តតលាយបងប្អូនរឿងអីនាំគ្នាចូលទាំងតិចតិចតិចម្នាក់ស្ញាក់ឆ្នោតអីមកទោះមិនយើងអ្នករើទេហើយគាត់រើទៀតរើរើចេញធ្វើផ្លូវសោះថ្មីមិនអត់ទៅអញ្ចឹងបងប្អូនអគីភ័យចូលរួចទេណាងាប់ប៉ុណ្ណឹងណាចិត្តអ្នកបន់ឲ្យធ្វើអញ្ចឹងអង្កឹងតិចតិចតិចម្នាក់បងប្អូនអើយបងប្អូនងាប់ទៅយកទៅតាមឯកដោះឆ្នាក់ហ្នឹងបងប្អូនហើយសិតអញ្ញាធ្វើបុណ្យសួតកាន់សាសនាឯហ្នឹងសាសនាព្រះពុទ្ធរត់ទៅជុំណាយើងទៅស្គាល់គាត់ផងរត់ទៅកឋិនណាយើងទៅស្គាល់គាត់ផងគាត់ទៅអើយធ្វើបុណ្យស្អីគេហាបុណ្យស្អីគេបើចិត្តអត់បន់ផងនេះជាការបំផ្លាញព្រះធម៌ជាមេរៀនដ៏អស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធក្រោមរូបភាពនៃការធ្វើបុណ្យបែបសាសនាសុកឯងក្រចង់ងាប់បងប្អូនទាំងថ្ងៃដឹកអញ្ជូនទៅចាក់ចោលនៅឌីណោះកវល់ខ្សែកគ្រឿងអលង្ការយកទៅបូជាស្មិញព្រះពុទ្ធឯណាណោះព្រះពុទ្ធអត់ត្រូវការតាំងពីព្រះអង្គពងបជនម៉ែឥឡូវសល់តែស្មិញហ្នឹងលេងគេបូជាសត្វតមាសសត្វតពេជ្រឲ្យតែឃើញខ្មែរទៅបងប្អូនណោះឌីវាហៅហៅអាផ្សេងផ្សេងឲ្យវែកផ្លូវអាសាស់ស្គួតមួយហ្នឹងមកវាពលវាមកយកកឆេធំតិចដាក់របស់វាអឺរ៉ុបវាគាត់ទៅមើលទេវាគ្មានដែរដាក់ស្អីទេហើយបើថាសាស់មួយនឹងទៅហើយឌីវាវែកផ្លូវវាពលខ្ទួចមកវែកផ្លូវវាធំធំវាមកខួតដែរណាបើជាបរិវត្តឯងនៅស្រុកឯណាក្រលហានណាបងប្អូនយកទៅកវាត់ចោលនៅក្នុងអ្នកខ្លះទៅស្រីលង្កាអួតទៀតអូគេថាខ្មែរយើងបូជាជាក់ឡានណាស់ជាមួយនឹងប្រសនៈស្រីដាក់ស្រុកតាមាសហើយសួរថាប្រជាប្រដ្ឋស្រីលង្កាគេមានបូជាថាអត់ទេគេបូជាតែផ្កាគេនោះបូជាផ្កាឯងទៅគ្រឿងពេជ្រយកទៅហើយប្រទេសយើងក្រជាងគេផងឯងក៏ដល់ឆ្នាក់នឹងបងប្អូននិយាយពីអាត្មានិយមធ្វើបុណ្យយូរទៅព្រះសម្មាសម្ពុទ្ធអីក៏បង្រៀនឲ្យមនុស្សឲ្យទៅជាអញ្ចឹងខ្លួនព្រះអង្គផ្ទាល់លោកលះបង់អ្វីៗទាំងអស់ដើម្បីអ្នកដទៃឲ្យឯងជាបញ្ច្រាសជាមួយនឹងព្រះសម្មាសម្ពុទ្ធហើយសត្វថាដើរតាមកលងរបស់ព្រះសម្មាសម្ពុទ្ធគំតចង់បានអីពីព្រះសម្មាសម្ពុទ្ធទៅគំអីតែព្រះសម្មាសម្ពុទ្ធហ្នឹងក៏មិនលើមកផងប៉ិននឹកឃើញតែស្ពះព្រះសម្មាសម្ពុទ្ធបានមកអញហ្នឹងវាសំណោះតែបានទៅសំណងគេបោកអស់ហ្នឹងអាលាយអាលុតដល់បងប្អូនដោយសាររឿងការធ្វើបុណ្យបែបសាសនាបំផ្លាញតធរលាយលុតឥឡូវចាប់និយាយពីទី1មកសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះបំផ្លាញក្រោមរូបភាពនៃការកសាងបំពល់ក្រោមរូបភាពនៃការបំពន់កំទេចព្រះធម៌ក្រោមរូបភាពនៃការធ្វើបុណ្យបែបសាសនាទី1សម្លាប់ក្រោមរូបភាពនៃការសង្គ្រោះបងប្អូនណាមិនបាច់មើលប្រវត្តិសាស្ត្រឆ្ងាយទេបងប្អូនព្រឹមតបាតអស់រួមហ្នឹងសៀមនិងយួនណាវាចែកប្រទេសយើងជា2រួចត្រាច់មកខាងទន្លេមេគង្គយួនគេមានកម្រងយកទៅខាងលើទន្លេមេគង្គហ្នឹងណាអាហ្នឹងខាងសៀមគេមានកម្រងយកទៅព្រះរាជាណាចក្ររបស់យើងសម័យអង្គឌួងណាគេថាជាព្រះរាជាណាចក្រមួយដែលឥតមានសមត្ថភាពគ្រប់គ្រងខ្លួនឯងបានបបាតអង្គឌួងឃើញស្ថានភាពរបស់ប្រទេសខ្លួនវាដុនដាបខ្លាំងពេកព្រះអង្គសរសេរលិខិតទៅហៅបារាំង
មកធ្វើជាអាណាព្យាបាលរបស់ប្រទេសយើងបើគុំតែបារាំងចូលមកណាបងប្អូនយើងបាត់ដីបាត់ហើយបាត់ហើយពូជយើងបាត់ហើយបារាំងចូលមកយកពោស័តយកបាត់ដបងនេះឲ្យខ្មែរវិញបានអានឹងឈាមយកឲ្យតាច់វាតាមចាប់សម្លាប់បងប្អូនកាលហ្នឹងគេថាខ្មែរយើងសល់ប្រហែល60ម៉ឺនអ្នកផងហើយប្រជាប្រដ្ឋខ្មែរយើងរាប់លានអ្នកអញ្ចឹងហ្នឹងគុំតែនៅក្នុងដបព្រៃណាបងប្អូនប្រហែលជាសម្លាប់អស់ហើយពីព្រោះពីសៀមរៀបនឹងពីបាត់ដបងនឹងទៅភ្នំពេញណាបងប្អូនជីសម្ហៃងាប់ដំតដល់ផងគឺអត់មានផ្លូវទៅនោះអត់ខ្មែរយើងវារស់នៅក្នុងដបនេះក្នុងដបនោះវាអត់មានផ្លូវមានសាលារៀនមានទីពេទ្យអីនោះវានៅដបដបដបនោះដល់ពេលអញ្ចឹងហើយសៀមវាចូលមកសម្លាប់ទាំងនៅកន្លែងណាខ្លះវាសម្លាប់ឲ្យផុតពូជហ៎យួននេះហ្នឹងវាមកសម្លាប់ឲ្យផុតពូជហ៎បើវាអត់មានផ្លូវស្នល់វាអត់អីអញ្ចឹងឲ្យខ្មែរវានៅដបដបអញ្ចឹងវាស្មានតែងាប់អស់ហើយគេប្រជុំអង្គការសហជាតិបងប្អូនគេបង្កើតអង្គការសហជាតិនោះគេថាអត់មានខ្មែរផងណាជ្រួយឥណ្ឌូចិនគេទទួលស្គាល់តែយួនមួយតាគេទទួលស្គាល់តែហូជីមិញណាមហិច្ឆតារបស់បរទេសចង់លាតទឹកដីខ្មែរតាំងពីយូរមកហើយនឹងណាបើស្ដាប់ជាបងប្អូនណាមានអាយុតាំងពីពេលនងរហូតដល់ឥឡូវនឹងយំសំណោះខ្លួនប៉ុណ្ណាទេប៉ុនអ្នកវេទនីចំនួននងងាប់អស់ហើយបកាកូនចៅចំនួនក្រោយមកនេះណាអត់សម្លឹងទៅអតីតកាលរបស់ខ្លួនវិញទេក្នុងពូជសាសន៍មួយមួយគេឲ្យរៀនប្រវត្តិសាស្ត្រដើម្បីឲ្យដឹងមុខសត្រូវមុខមិត្តហើយដឹងល្បិចសត្រូវតើតើវាបន្តយ៉ាងម៉េចមកដល់បច្ចុប្បន្នកូនខ្មែរមិនដែលកលែងទៅក្រោយទេសពថ្ងៃធ្លាក់បោតក្រំណាស់សពថ្ងៃនេះដូចរៃរំឡើងជ្រៀងយួនដូចត្មោចអាខ្មែរខ្មោចនេះដូចរៃគាត់ទៅពីរំឡើងជ្រៀងសពថ្ងៃសក់កូរ៉េកំចូលមកឲ្យតែស្អីនឹងព្រឹបព្រឹបព្រឹបច្រឡំព្រឹបព្រឹបគាត់ទៅពីរំឡើងជ្រៀងទៅដូចរៃនឹងអាយួនដូចត្មោចចឹងទៅអត់ដែលសម្លឹងទៅអតីតកាលរបស់ខ្លួនទេអាលៀងដៃឥឡូវហ៎ពូជអាលៀងដៃរឹកអញ្ចឹងរឹកអញ្ចឹងណាអាលៀងដៃពួកយើងមានការព្រួយបារម្ភចង់និយាយជាមួយបងប្អូនយកកម្លាំងបងប្អូនជួយសង្គមបងប្អូនពីព្រោះរឿងនេះជារឿងទាំងអស់គ្នាមិនមែនរឿងយើងតែម្នាក់ឯងទេសួរតើតើមហិច្ឆតាដែលវាអត់បានសម្រាប់ការជំនន់ប្រាំងហ្នឹងណាវាឈប់នៅវាឈប់នៅបងប្អូនមើលវាឈប់នៅជាពិសេសហាងកើឈប់នៅជំនន់ប្រាំងណាចូលមកស្រុកខ្មែរទៀតចាញ់ខ្មែរត្រឡប់ទៅវិញឆ្នាំ70ទៅ75នេះចូលទៀតបងប្អូនលន់នល់បាញ់ប្រដាប់ទឹកត្រឡប់ទៅវិញទៀត79ណាលេដកធបងប្អូនលេដកធសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការមជ្ឈមបកគុំមនីវៀតណាមលេដកធគេមិនឲ្យនិយាយឈ្មោះផងលេដកធជាសមាជិកគណៈកម្មការអចិន្ត្រៃយ៍នៃគណៈកម្មការមជ្ឈមបកគុំមនីវៀតណាមទទួលបន្ទុកកិច្ចការនយោបាយឥណ្ឌូចិនលេដកធគាត់និយាយថាម៉េចនេះគឺជាឱកាសចុងក្រោយបំផុតដែលវៀតណាមត្រូវចូលស្រុកខ្មែរគ្មានឱកាសចូលក្រោយទៀតទេចូលម្ដងនេះគឺចូលចុងក្រោយបំផុត79ជន់វាឲ្យលឹកចូលទៅក្នុងភពកុំឲ្យវាងើបរួចឲ្យសោះគាត់និយាយយ៉ាងលេដកធជាសមាជិកគណៈកម្មការអចិន្ត្រៃយ៍បក្សកុម្មុយនីសវៀតណាមទទួលបន្ទុកកិច្ចការនយោបាយឥណ្ឌូចិនគាត់ថាវៀតណាមមានឱកាសល្អណាស់ចូលទៅក្នុង79នេះគឺជាការចូលចុងក្រោយរបស់វៀតណាមហើយជន់ខ្មែរឲ្យលឹកចូលទៅក្នុងដៃកុំឲ្យវាងើបមករួចឲ្យសោះបងប្អូនមើលសម្ដីរបស់គេហើយខ្មែរគិតតរំហើយជៀងទៅរំមកជៀងទៅកូនខ្មែររំមកជៀងទៅទោះថាតាមមហិច្ឆតាក្នុងការលើកទឹកដីរបស់បរទេសនឹងវាឈប់នៅវាគ្រាន់តែប្រែរូបភាពទេបងប្អូនណាខ្មែរកំពុងតែអញ្ញែកអញ្ញាយរកកូនរកចៅមិនឃើញហើយវ៉ាន់ទាំងអស់ដែលប៉ុលពតណាប្រមូលទៅដាក់ក្នុងក្លៀងយួនដឹកមកយើងឡាយតែបែកបាក់បងប្អូនកូនចៅនោះត្រយណាលពលស្អីឲ្យតែបានរស់ហ្នឹងអាណាយកអីយកទៅហើយខែនាការរបស់គេដឹងនោះស្រេចបងប្អូនមើលប្រវត្តិទៅតើនួនជាបណ្ដោះបណ្ដាលនៅណានួនជាអានឹងក្បាលម៉ាស៊ីនជំនាន់ប៉ុលពតបងធំទី2នួនជានួនជាបណ្ដោះបណ្ដាលនៅហាណូយគួរក្បាលស្អីបងប្អូនពិចារណាមើលតើទ័ពប៉ុលពតហ្នឹងមានកម្លាំងវាយឈ្នះទ័ពលន់ណុលពួកយាកកងដែលត្រូវបានគេលាក់200,000អ្នកចំនួនហ្នឹងចំនួន75ហ្នឹង
សួរថាតើមានចេញទៅវិញនៅតើមានពីណាមួយដេញចេញទៅវិញនៅអង្ការពីលះអោហើយប៉ុលពតចូលទៅក្នុងព្រៃទៅសហការជាមួយពីណាវាយចូលក្នុងទីក្រុងភ្នំពេញមកវិញមើលពេលហ្នឹងបងប្អូនយល់ថាពីណាណាយល់ថាពីណាតបពីណាបងប្អូនយល់ថាតបតាធំបងប្អូនយល់ថាអញ្ចឹងចូលក្នុងព្រៃភ្លុកភ្លុកហ្នឹងបងប្អូនមានដឹងជាដុំនៅពេញព្រៃហ្នឹងអោអត់ស្មានថាតបប៉ុលពតហ្នឹងវាយញ៉ះតបលន់ណុលបងប្អូនពិចារណាទៅគេរៀបចំបកជនដែលគេបណ្ដោះបណ្ដារួចស្រាច់ហើយនឹងបញ្ចូលក្នុងស្រុកខ្មែរបងប្អូនមើលប្រវត្តិនួនជាមើលបណ្ដោះបណ្ដានៅណាបងខ្ញុំទី2អានឹងហើយសម្រាប់ខ្មែររកមុខអត់ឃើញណាខ្ញុំអត់ចង់និយាយច្រើនទេបងប្អូនទៅឆែកមើលខ្លួនឯងបើអ្នកជួយមែនណាដឹកគ្រាប់សម្បត្តិខ្មែរដល់ម្លឹងណាបងប្អូនខ្មែរកំពុងតែញែកអញ្ញាយរកកូនចៅមិនឃើញគេព្រួតគ្នាដឹកអីវ៉ាន់ខ្មែរទៅហើយសួរថាអីវ៉ាន់ហ្នឹងណាមិននៅដុំនេះឬដុំនោះណាសួរថាតើមិនមែនជាផែនការទេឬយ៉ាងម៉េចគេរៀបចំទុករួចស្រេចណានៅកន្លែងណាគេដឹងមួយទៀតពីព្រោះអាក្នុងនេះវាឲ្យដៃរួចហើយអញទុកកន្លែងណាកន្លែងណាអីនងចូលមកដឹកយកទៅទៅមកបើមិនច្បាស់ទៀតណាបងប្អូនមើលតឡាកាកូនកាត់យើងសម្ងាយអង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាកាកម្ពុជាបងប្អូនមើលមើលអាតឡាកាកូនកាត់មួយហ្នឹងមើលមុខវាច្បាស់អន្តរជាតិតបាយូរហើយណាបងប្អូនសូមឲ្យបង្កើតតឡាកាអន្តរជាតិបើបង្កើតតឡាកាអន្តរជាតិខ្មែរយើងអស់លុយទេព្រោះតឡាកាអន្តរជាតិបាទអ្នកអាចកាត់ក្តីទៅរឿងអីខ្មែរទៀមទាតឡាកាហ្នឹងឲ្យមកនៅក្នុងស្រុកខ្មែរអង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាកាកម្ពុជាតឡាកាកម្ពុជានៅពីលើណាអង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាកាកម្ពុជាវិសាមញ្ញមានន័យថាវាមិនសាមញ្ញវាជាតឡាកាចម្លែកប៉ុន្តែក្នុងអំណាចតឡាកាកម្ពុជាយើងណាសុខចិត្តចំណាយលុយបងប្អូនកាត់ក្តីហ្នឹងយើងមិនត្រូវអស់លុយណាបើអង្គការថាប្រជាជាតិកាត់មិនយើងអស់លុយណាហេតុអីបានជាយើងទាញឲ្យមកនៅក្រោមអំណាចតឡាកាកម្ពុជាតែនៅក្រោមអំណាចតឡាកាកម្ពុជាតឡាកាមួយហ្នឹងមានសិទ្ធិកាត់ក្តីតែក្នុងរង្វង់កម្ពុជាទេប៉ុន្តែរឿងខ្មែរវាមិនមែនហ្នឹងវារឿងតែងតែដល់បរទេសនោះរឿងចិនហើយរឿងអាកកើតនោះតើតឡាកាអន្តរជាតិកាត់ក្តីវាអាចអូបតកតុយគ្នាមកអញ្ចឹងគេបញ្ជាមកណាធ្វើម៉េចក្តោយឲ្យតឡាកាហ្នឹងវានៅក្រោមតឡាកាកម្ពុជាតឡាកាមួយនេះណាបងប្អូនឈាមដែលប្រឡាក់មុខភេទតកទាំងអស់ត្រូវបានលាងយ៉ាងស្អាតដោយតឡាកាមួយហ្នឹងអញ្ចឹងបានគេសួរខ្ញុំពីរឿងតឡាកាហ្នឹងខ្ញុំថាខ្ញុំមិនដាច់យកពុកក្បាលទៅគិតទេមិនដាច់យកពុកក្បាលទៅគិតទេលៀងឈាមតែប្រឡាក់មុខភេទតកឲ្យស្អាតអលីងទៅតាមតឡាកាមួយហ្នឹងយូរហើយអន្តរជាតិទៀមទាបង្កើតតឡាកាអន្តរជាតិកាត់ត្រីរឿងហ្នឹងពីណានៅក្នុងស្រុកយើងថាអត់បានអត់ឲ្យកាត់បើនេះឯងមិនកាត់ហើយទៅបន្តិចទៀតងាប់អស់ហើយអន្តរជាតិវាមិនដឹងជាធ្វើម៉េចគេធ្វើតាមទៅពីព្រោះបើមិនកាត់បន្តិចទៀតគង់ងាប់អស់ដែរសពថ្ងៃអន្តរជាតិណាក៏វាន់ក៏រឿងតឡាកាខ្មែរក្រហមហ្នឹងដែរពីព្រោះអំណាចយុត្តាធិការអំណាចផ្លូវច្បាប់អត់អាចអូសអ្នកណាដែលនៅពីក្រោយការដាក់សម្លាប់ខ្មែរដែលជាជនបរទេសទេវាអត់មានអំណាចតឡាកានឹងវាអូសអត់បានវាអត់ទៅអូសអាបរទេសនឹងឲ្យមកទទួលខុសត្រូវបានពីព្រោះអង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាកាកម្ពុជាហើយខ្មែរគិតទៅរមមកច្រៀងទៅរមមកច្រៀងទៅរមមកច្រៀងទៅស៊ីណៅស៊ីច្រាស់ច្រាំទៅចូលពីមាត់ចេញទៅអាចចូលពីមាត់ចេញវាអាចអំណោយមកកញ្ចប់នឹងច្រាស់ច្រាំយ៉ាងច្រើនបាន4 5ថ្ងៃទីនោះទីទៅស្មាតទៅខ្ញុំមករកបកកើតកូនអត់ឃើញទេបងប្អូនរកពលឺអត់ឃើញទេបងប្អូនប្រៀបចេះតែបច្ចេកមកហើយក៏វត្តលើផែនដីហ្នឹងទៅបោះចូលក្នុងផែនដីហ្នឹងទៅគ្មានការទទួលខុសត្រូវអីទាំងអស់បើមិនបានធ្វើមេត្តាភូមិឲ្យល្អបកកើតវាមកធ្វើអីវាមិនមែនមកគោះស្វាបងប្អូនសុំនៅទេណាបងប្អូនបកកើតវាមកណាយើងជាមនុស្សមេត្តាដែលរឆានត្រូវមានការទទួលខុសត្រូវចំពោះក្មេងចំនួនក្រោយដែលយើងបានបកកើតមកណារឿងទាំងអស់គ្នាត្រូវចូលរួមទាំងអស់គ្នាដើម្បីដោះស្រាយរឿងហ្នឹងណាប៉ុន្តែមុននឹងដោះស្រាយកុំឲ្យគេយកកម្លាំងរបស់យើងដើម្បីសម្រេចប្រភពកំណងផ្ទាល់ខ្លួនរបស់គេត្រូវតែជែកគ្នាអស់សិនច
ំណុចដែលពួកយើងមានការព្រួយបារម្ភមែនតើគឺខ្មែរសន្តិភាពជាមួយនឹងបរទេសខ្មែរយល់ថាម៉េចខ្មែរយល់ថាគេមកសង្គ្រោះមកសង្គ្រោះបងប្អូនសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះយើងស្ទើរនឹងព្រមទទួលថាឥឡូវអតីតកាលវាចប់ទៅហើយចប់ទៅចប់ទៅឲ្យតែឥឡូវហ្នឹងកុំរៀបចំផែនការដើម្បីយកខ្មែរទៀតប៉ិនបងប្អូនមើលមើលតើវាឈប់នៅចង់ជន់ឲ្យលឹកប្រទេសខ្មែរបងប្អូនពេលនោះចលនាបះបោមួយនៅទិសខាងលិចនៅតាមជ័យដែរតស៊ូតស៊ូតស៊ូរហូតដល់អន្តរជាតិគេចូលមកក្នុងប្រទេសខ្មែរដើម្បីរៀបចំប្រទេសខ្មែរយើងឡើងវិញព្រោះអីព្រោះមានចលនាខ្មែរតស៊ូនៅជ័យដែរពេលនោះមហិច្ឆតារបស់យួនត្រូវដកត្រឡប់ទៅវិញឆ្នាំ1989ត្រូវត្រឡប់ទៅវិញប៉ិនមហិច្ឆតាដែលចិញ្ចឹមចង់លៀតខ្មែរអត់ឈប់ទេដឹកទ័ពយកទៅណាតលាក់ប្រអៅនៅក្នុងបញ្ចូលមនុស្សមកវិញពីព្រោះសភាបានទាំងអស់វាកាន់រួចហើយហ្នឹងគេចូលមកវាកាន់តាមរបៀបដដែលទៅសពថ្ងៃអបជាបរដ្ឋទៅបញ្ចូលសពសពមកយួន80ជាងលានអ្នកណាបញ្ចូល6 7លានអ្នកអត់ស្រអេប្រទេសយួនប៉ុន6 7លានអ្នកងាប់ឯក្បែរណាងាប់បងប្អូនដែលឃើញប៉លីសខ្មែរណាមួយស្ដាប់ឮយួនអត់ចេះនិយាយខ្មែរតែកេះមើលសំរោប៉ាសពតអត់យួនណាវាសេរីហ្មងវាឆ្លើយយ៉ាងអីទៅទៀតអត់ចេះនិយាយខ្មែរហ៊ានដើរប្រកបប្រាក់អត់មានប៉ាសពតមានអីទេហើយបើដំណើរហ្នឹងនៅតែបន្តជារៀងរហូតមកទោះយើងបោះឆ្នោតស្ញះគេទេយូរទៅយូរទៅយូរទៅចាំតែច្រើនទៅច្រើនទៅច្រើនទៅអាកំក្រុមចូលកំក្រុមចូលទាំងមនុស្សចូលទាំងឯកសារតែថ្ងៃទៅចូលមកភ្លាមអត្តសញ្ញាណបានហើយនឹងបានគ្រួសារបានស្នាក់នៅមានរហូតហើយបោះឆ្នោតគេអត់មានមើលឯកសារចូលសញ្ជាតិទេតែមានអត្តសញ្ញាណបានមានបានគ្រួសារបោះឆ្នោតបានមិនចេះនិយាយខ្មែរហើយទៅតាមពិតអ្នកមិនចេះនិយាយខ្មែរលុះត្រាតែបុគ្គលនឹងចូលសញ្ជាតិចូលសញ្ជាតិរួចហើយបានឯកសារចូលសញ្ជាតិយកទៅធ្វើអត្តសញ្ញាណបានឥឡូវលែងវត្តទៅអត្តសញ្ញាណបានមុនវាអត់មានឯកសារចូលសញ្ជាតិប្រទេសគេក៏ចឹងដែរមុននឹងបានសញ្ជាតិត្រូវមានឯកសារចូលសញ្ជាតិរួចហើយបានទៅធ្វើអត្តសញ្ញាណបានច្បាប់ស្រុកខ្មែរក៏ចឹងដែរអ្នកឯងចូលសញ្ជាតិរួចហើយហើយសញ្ជាតិទៅបងប្អូនត្រូវដឹងឡាយដោយព្រះមហាក្សត្រសឹងថារាប់បានថាតលេខាដែលឡាយដោយព្រះមហាក្សត្រចំពោះអ្នកដែលចូលសញ្ជាតិហ្នឹងណាចង់និយាយថារាប់បានមានន័យថា4 10 20អ្នកស្អោះហ្នឹងណាចូលមានរាប់បានបកូនណាឡាយតិចតួចហ្នឹងនឹងជាឡាយអត់ផងនឹងមានអ្នកណាចូលសញ្ជាតិជូលីអីនោះអេនជូលណាជូលីតួគុនរបស់ហូលីវូដចូលសញ្ជាតិខ្មែរបកូនណាលោកឡាយប្រហោះហ្នឹងចំពោះអាបរទេសដែលចូលស្រុកខ្មែរហ្នឹងប្រហែលរាប់បាន4 10 20អ្នកហ្នឹងហើយមើលអាសាសកាន់កាដែលអត់ចេះនិយាយខ្មែរប្រហែលអ្នកអត់មានឯកសារចូលសញ្ជាតិទេក៏ប៉ុន្តែមានអត្តសញ្ញាណបានអាខាងក្រមចូលមកខាងក្រមចូលមកទាំងមនុស្សចូលមកទាំងឯកសារចាំបោះស្នោតអាខាងលើនោះប៉ូលីសទៅហៀននោះឲ្យស្ញាច់ទាំងអស់សត្វអាសាក្នុងជំនាញការជំនាញអីនៅពេញមនុស្សទាំងអស់ហើយខ្មែរគិតរំហើយច្រៀងទៅតាក់កូរ៉េចូលមកលៀបកូរ៉េទៅសក់នឹងទៅទៅទៅគ្មានអាចខ្វល់អីហៅមកជួយប្រជាណាអត់ចៃខ្វល់មុខអ្នកបាក់ដីចរិតអញ្ចឹងវាមិនដែលខលមួយកើតប្រះចាក់ហេតុទេហេតុវាអញ្ចឹងហេតុអារម្មណ៍ជាងរំជាងហ្នឹងអត់មានខ្វល់ទៅរឿងជាតិហ្នឹងបានតែលៀបដីខ្ញុំមកទោសផុតពូជត្រឹមខ្ញុំមកអត់មានឲ្យកូនកើតនៅលើប្រទេសហ្នឹងទេអត់ទេបើវាកើតមកអាលៀបតែអត់មានគិតអីទាំងអស់គិតតែពីរំជាងអានឹងដូចសត្វជាបកើតគេមកធ្វើអីបើបកើតវាមកវាចេះដូចយើងមិនដឹងវាឈឺក្បាលប៉ុណ្ណាឈឺក្បាលដូចយើងចឹងបកើតវាមកធ្វើអីមកឲ្យវាឈឺក្បាលដូចយើងដែររៀបចំស្រុកអត់បានទេមិនបាច់កើតតូនទេបងប្អូនមិនបាច់កើតតូនទេពីព្រោះវាអត់មានពលិបងប្អូនងើបមិនទាន់ងើបរួចទេពីព្រោះអាក្រមចូលតាមអាក្រមអាលើនៅខាងអាលើហ្នឹងហ្មងពេញទឹកពេញដីទាំងអស់ប៉ុណ្ណឹងហើយបងប្អូនអត់ដឹងទៀតគណៈប្រតិភូវៀតណាមចូលប្រទេសខ្មែរអសរវៀតណាមនៅពីលើអសរខ្មែរនៅពីក្រោមយើងម្ចាស់ប្រទេសណាមិនបានអសរវៀតណាមនៅពីលើចឹងអសរខ្មែរនៅពីក្រោមចឹងគណៈប្រតិភូប្រទេសផ្សេងៗមកអសរខ្មែរនៅពីលើទាំងអស់សំបីតារົບក៏ដោយសំបីតា
អាមេរិកកាំងក៏ដោយសូម្បីតែសាសនាមកក៏ដោយក៏ខ្មែរម្ចាស់ប្រទេសត្រូវនៅពេលលើដែរដល់ពេលវៀតណាមចូលមកពីរដងខ្ញុំសង្កេតឃើញពួកយើងថតរូបទុកតាបដាទៅទេអសរវៀតណាមនៅលើអសរខ្មែរនៅពីក្រោមបងប្អូនភ័យអត់ហើយក៏វិទុនឆ្អឹងដោយបំណងរបស់គេទៅហើយគេថាដាក់ឆ្នាំបំទុនឆ្អឹងរួចលេបទាំងមូលឥឡូវប្រហែលបំទុនឆ្អឹងហើយយ៉ាងម៉េចហើយអាណាទៅមិនទៅតែអញលែងខ្វល់គេថាគេធ្វើឲ្យដល់កន្លែងហ្នឹងឥឡូវគេដល់ហើយយ៉ាងម៉េចគាត់លែងល្បាតក៏យ៉ាងម៉េចវិទុនហើយយ៉ាងម៉េចដោយមនុស្សឡើងឈាមហើយយ៉ាងម៉េចមានតែភ្នែកលឹះលឹះដេកលើក្រែហើយបំទុនឆ្អឹងបំទុនសរសៃបំទុនសូវអស់ងើបលែងរួចហើយយ៉ាងម៉េចធាតកោដែលសម្លាប់ខ្មែររមមុខអត់ឃើញយកអតឡាកាកូនចាប់នឹងមកកាត់ក្តីគ្រាន់តែលៀងឈាមពីមុខធាតកោឲ្យបាត់ខ្មែរសម្លាប់ខ្មែរបងប្អូនខ្មែរសម្លាប់ខ្មែរបរទេសវាមិនដាច់ស្រេចពីរឿងនឹងទេប៉ុន្តែវាមិនធំជាងខ្មែរទេពីព្រោះអីពីព្រោះយើងមិនចង់រកខុសរកត្រូវមែនទេយើងនឹងពីណាថាតំណាងប្រទេសយើងយើងមិនចង់រកខុសរកត្រូវមែនទេបើយើងចង់រកខុសរកត្រូវមែនទេគេជួយរកយើងតើបកាតឡាកាអន្តរជាតិទៅឲ្យអំណាចយុត្តាធិការរបស់តឡាកាអន្តរជាតិនឹងអាចអូសហៅប្រទេសរបស់ផ្ទៃទៀតយកមកកាត់ក្តីបានមើលលេងអានេះដាក់អង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាកាកម្ពុជាវាកំណត់ព្រំដែនដាក់ត្រឹមតឡៃរងវងខ្មែរហ្នឹងហើយគេអាចអត់ក៏ហៅមន្ត្រីនេះឬនោះយកមកទួទៀតគេថាចាក់តែប្រមាណក្បាលធំៗហ្នឹងទៅអាហ្នឹងដែរខ្ញុំនិយាយថាកាត់ក្តីនេះគ្រាន់តែលៀងជម្រះឈាមពីមុខហេតុការតែប៉ុណ្ណឹងបងអូនមើលឲ្យច្បាស់តាមមហិច្ឆតារបស់បរទេសវាចប់នៅរំជ្រៀងរំជ្រៀងទៅដល់ពេលថ្ងៃណាមួយវាលឹបដល់ច្រមុះហើយអានឹងបាច់លើពេលចប់ត្មងអានឹងខ្វៀងទីនេះខ្វៀងទីនោះត្មងទៅហើយមិនមែនដូចថៃណាបងប្អូនណាមើលច្បាស់មិនមែនដូចថៃណាថៃវាយកខ្មែរសរិនណាវាទុកឲ្យមានសិទ្ធិស្មារតីស្រួលទេបងប្អូនមើលកម្មជាក្រុមថ្ងៃមើលតែទូរទស្សន៍មើលបានផងបងប្អូនមើលឲ្យហើយហើយអាចចូលអាសប់អាសប់មកបោះញោតចាញ់គេនឹងអត់មានបោះទេណាជួយណាបងប្អូនបើលើកមកវាយអត់អីទេអានឹងឈ្លានពានប្រទេសគេយើងអាចដឹងអង្គការសហជីវជាតិបានអាចចូលអាសប់អាសប់នេះអស់ចាបងប្អូនចាណាមើលស្រុកយួនគេហៅស្រុកកុមនីកុមនីបាក់ធំជាងគេបំផុតបាក់នៅធំជាងគេធំជាងអីថាធំជាងរដ្ឋសភាធំជាងរដ្ឋាភិបាលធំជាងតុលាការបាក់នៅពីលើបាក់ធំជាងគេធំជាងរដ្ឋសភាទៀតធំជាងរដ្ឋាភិបាលទៀតធំជាងតុលាការទៀតស្រុកខ្មែរក្នុងរដ្ឋធម្មនុញ្ញបញ្ជាក់ថាកាន់លទ្ធិប្រជាធិបតេយ្យស្ថាប័នទាំង3ដាច់ពីគ្នារដ្ឋសភាផ្សេងរដ្ឋាភិបាលផ្សេងតុលាការផ្សេងប្រមុខប្រទេសតំណាងដោយព្រះមហាក្សត្រប្រព័ន្ធវិខុសគ្នាដាច់ទេបងប្អូនប្រព័ន្ធវិខុសគ្នាដាច់ត្រាប់តាលើគេបដូរបាត់ពីសោតគ្នាយកចៅក្រមស្រុកខ្មែរទៅរៀននៅស្រុកយួនហើយរៀនយ៉ាងម៉េចថាបើស្រុកយួននេះនោះតឡាកានៅក្រមតាក់តកជាឆ្វេងឆ្វេងតកជាស្ដាំស្ដាំហើយយើងឯណាប្រព័ន្ធប្រជាធិបតេយ្យតឡាកាផ្សេងរដ្ឋសភាផ្សេងរដ្ឋាភិបាលចឹងហើយទៅដកបាត់ពីសោតពីគ្នាទៅវិញទៅមកជុំរឹតចំណងមិត្តភាពម៉ឺនឆ្នាំមកហើយអាម៉េចទៅបានទៅរៀនពីគ្នាកើតបងប្អូនបើចៅក្រមយើងតាមប្រព័ន្ធប្រជាធិបតេយ្យហើយចៅក្រមឯនោះតាមរបៀបគុំនេះហើយយកទៅរៀនពីគ្នាយ៉ាងម៉េចទៅខ្ញុំយល់ទេនេះហើយមិត្តភាពមើលឆ្នាំមិត្តភាពមើលឆ្នាំអាមិត្តភាពខ្លាពាក្យតកជាមួយកូនជៀមហ្នឹងអាកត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 កទៅហ្នឹងអូមិត្តភាពមកខាងខ្លាមកខាងកូនជៀមពាក្យតកទៅហ្នឹងស្មារតីគ្នាដែរអាមិត្តភាពអញ្ចឹងទុកឲ្យមើលឆ្នាំដែរវាអត់ស្មារតីគ្នាផងណាបងប្អូនពិចារណាមើលអាមិត្តភាពអញ្ចឹងទុកវាធ្វើអីបន្តថ្ងៃហេតុអីបានគេទុកបងប្អូនពិចារណាឲ្យច្បាស់លាស់កន្លែងហ្នឹងបើតំណាងជាគ្មានការចូលរួមរើដោយប្រជាប្រដ្ឋទេណាអត់មានរួចទេទុកខ្មែរគឺអត់រួចទេឥឡូវនេះគេចាប់តាមរៀបចំណាឃុំសកាត់រៀបចំក្រុងខេត្តឯណាគេសរេសរោគេណាបងប្អូនទៅមើលស្រុកយួនទៅអាប្រព័ន្ធជាមួយគ្នាណាគេសរេវាត្រូវគ្នានេះឯនោះប្រព័ន្ធរដ្ឋបាលរបៀបម៉េចគេសរេអាប្រព័ន្ធរដ្ឋបាលស្រុកយើងឲ្យដូចគ្នាតែគេចូលមកវាស្រួលតែហ្មងគេដឹងពីរបៀបហ្មងបងប្អូនត្រួតទៅស្រុកយួនដឹងណាផ្ទះស្រុកយួនយ៉ាងម៉េចខ្លះផ្ទះអាប្រកាន់ដៃអ៊ុយនុកសសហ្នឹងណា
ាហ្នឹងទាំងកប់យួនឥឡូវមកធ្វើពេញស្រុកខ្មែរអស់ហើយដូចគ្នាតែមកមើលតែដូចគ្នាណាបន្តិចទៀតច្បល់គ្នាបាត់ទៅបន្តិចទៀតណាដល់ពេលអបរទេសខាងកើតទៅចូលច្រើនទៅច្រើនទៅអាចបោះឆ្នោតណាប្រជាមតិតើប្រទេសយើងភ្ជាប់ទៅជាមួយនឹងប្រទេសវៀតណាមអត់ធ្វើជាសហព័ន្ធនឹងឌូចិនអត់បោះឆ្នោតប្រជាមតិបោះទៅចាញ់គេទៀតលោតលុកទៅបដ ாய் ហ្នឹងទៅម៉េចអាហ្នឹងផ្លូវការទៅប្រទេសយើងចង់ចូលហើយអោបងប្អូនហើយបងប្អូនមានស្អីដែលបឋមប្រធានមើលនឹងឯករាជ្យរបស់ជាតិទៀតបងប្អូនតើវាមានអីខ្វាយខ្លាជាឯករាជ្យរបស់ជាតិទៀតអំណោយនឹងវាខ្វាយខ្លាណាស់ទៅបាត់បងប្អូនយកឯករាជ្យជាតិហ្នឹងទៅបដូរបងប្អូនណាកដូនកតារបស់យើងអ្នកដែលស្រឡាញ់ជាតិពិតប្រាកដងប់ទៅហ្នឹងបើមានពលឹងណែនពលឹងហ្នឹងបាត់ផ្នែកចិត្តទេបងប្អូនកូនចៅចំនួនក្រោយលេងតោជាមួយនឹងការខិតខំរបស់លោកសល់ទឹកដីប្រហ្នឹងកូនចៅចំនួនក្រោយយកមកបំផ្លាញចោលនេះអលោកបាត់ផ្នែកមកចិត្តទៅបងប្អូនពិចារណាមើលនេះគឺជាចំណុចទី1ដែលយើងពិបាកបញ្យល់ខ្មែរជាងគេបំផុតខ្មែរឆ្លួកគ្នាតែថ្ងៃឆ្លួកគ្នាថាអាក្លាក់គេថាអាកង្កាគេមានគុណអាក្លាក់ថាអត់ទេអាកង្កានឹងកំពុងតែបំផ្លាញយើងទេវាសម្លាប់យើងទេប៉ុន្តែក្រោមរូបភាពនៃការសង្គ្រោះខ្មែរតែថ្ងៃអត់ស្របគ្នាត្រង់ចំណុចហ្នឹងផងអ្នកខ្លះថាសង្គ្រោះទេអ្នកខ្លះថាសម្លាប់ទេបើខ្មែរមិនទាន់ឯកភាពគ្នាផងទៅរុញច្រានបោះទេមិនដូចខ្មែរមិនទាន់ឯកភាពគ្នាផងណាស្របខ្មែរនេះមិនទាន់ឯកភាពគ្នាផងណាពលរដ្ឋខ្មែរមិនទាន់ឯកភាពគ្នាផងណានឹងគឺជារូបភាពទី1ដែលយើងពិបាកបញ្យល់ខ្មែរជាងគេបំផុតគឺរូបភាពសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះស្មាតោខ្ញុំអត់ហ៊ាននិយាយច្រើនទេត្រង់ចំណុចហ្នឹងដូចខ្ញុំនិយាយខាងដើមអញ្ចឹងគេអាចចោទយើងថាញុះញង់ឲ្យមានការរើសអើងពូជសាសន៍បងប្អូនមើលតាមសកលមើលរឿងនៅស្រុកខ្មែរសោះហ្នឹងចាប់យកទៅដាក់គុកនៅស្រុកយួនវាល្មិចណាបើថាខុសទោះអីនៅស្រុកខ្មែរហ្នឹងទៅបងប្អូនពិចារណាមើលប៉ុណ្ណឹងហើយអត់មើលឃើញថាប្រទេសខ្មែរឯករាជ្យមិនឯករាជ្យទៀតហ្នឹងរឿងអីទៅពាក់ព័ន្ធជាមួយស្រុកយួនហ្នឹងខ្មែរយើងសោះហ្នឹងបងតាមសកលហ្នឹងខុសទោះអីដាក់គុកនៅស្រុកខ្មែរទៅហើយបងប្អូនមើលលេខឡានយួនចូលស្រុកខ្មែរសប្ងៃវាដាច់ខ្លាចអីទេបើវាមកមកទាំងខ្សែហ្មងនឹងមកទៅអីទេណាស់ទៅហ៊ានទួឃើញតឡានវាយើងខ្លាចជាងអីទៅទៀតឡានវាមកទាំងខ្សែទាំងខ្សែហ្មងណាចុះមកតាមកំពង់ចាមជួនកាល200ឡានឯនោះឡានគណៈប្រតិភូវានោះមកហើយយើងឲ្យតាណាឲ្យណោយតាមស្រុកតាមភូមិយើងទៅស៊ីទៅមិនដាច់ខ្វល់ទេមិនដាច់ខាងខាងលើនោះយ៉ាងម៉េចទេអានឹងឲ្យណាច់បបោផ្ដុំចិត្តក្នុងការសម្រេចវាសនាប្រទេសជាតិនៅលើនោះអាលាយទឹកលាយដៃបាត់ទៅតាមរឿងអញ្ចឹងនេះគឺជារូបភាពក្បត់ខ្លឹមសារទី1ដល់រូបភាពទី2គឺបំផ្លាញក្រោមរូបភាពនៃការកសាងសពថ្ងៃបងប្អូនយល់ថាអូប្រទេសខ្មែរមានការអភិវឌ្ឍណាស់មានស្នងមានសាលារៀនកម្មតកើតព្រងកើតព្រាតហើយមានការអភិវឌ្ឍខ្លាំងណាស់អូសពថ្ងៃហ្នឹងគេអភិវឌ្ឍវិស័យកសិកម្មអូគេវិនិយោគដីឲ្យបរទេសដើម្បីឲ្យខ្មែរមានការងារធ្វើគេអភិវឌ្ឍឲ្យសពថ្ងៃហ្នឹងបងប្អូនមើលច្បាស់បំផ្លាញតែមកណាបងប្អូនកំទេចខ្មែរចោលតែមកណាក្រោមរូបភាពនៃការកសាងបានស្នងមកកើតលហៀលហៀជ័យលុយគេឡើងបំណុលដល់ប្រមាណណាចាំតឡើងតែបំណុលហ្នឹងអាប្រៃឈើម៉ត់អស់ហើយអារ៉ែក្នុងដីចេះតែខ្វេះចេះតែកាយអស់ហើយហើយបងប្អូនដឹងអារ៉ែហ្នឹងអត់គេសុំច្បាប់ហ្នឹងសុំច្បាប់តែរុករកប៉ុន្តែធ្វើអាជីវកម្មបាត់ហ្នឹងសុំច្បាប់រុករកវាថោក2000អីចឹងទៅ2000ដុល្លារហ្នឹងណាហើយរុករករ៉ែហ្នឹងរុករកសិក្សាគេឲ្យម្ដង8 9ខែមួយឆ្នាំត្រូវជាមួយមន្ត្រីមូលដ្ឋានហ្នឹងទៅខ្វេះម៉ត់ធ្វើអាជីវកម្មរួចហើយ2 3ឆ្នាំរួចហើយប៉ុន្តែអញ្ញាប័ណ្ណហ្នឹងនៅតែអញ្ញាប័ណ្ណរុករកពីព្រោះអញ្ញាប័ណ្ណធ្វើអាជីវកម្មរាប់លានដុល្លារណោះអញ្ចឹងគេថាគេរុករកប៉ុន្តែមិនរែងលុយឲ្យរ៉ែហ្នឹងគេនៅតែចឹងហើយសួរមុខយើងទៅសុំបានអញ្ញាប័ណ្ណនោះបើមិនខ្សែគេនោះអាបរទេសម៉ោនជ្រុំពេញប្រទេសខ្មែរទាំងអស់ឲ្យតែមានខ្សែហ្នឹងពាត់ដីនឹងចិត្តទៀតឲ្យធ្វើអាជីវកម្មទៅមិនដឹងជាបានចូលរដ្ឋប្រមាណចូលទៅវាប្រមាណអណ្ណាតដឹងខ្វេះកកាយខ្វេះកកាយសប្ដងហ្នឹងអូចិនគេជួយខ្នល់មួយខ្សែទៅណាខ្សែទៅណោះអភិវឌ្ឍបំផ្លាញតិចទាំងអស់មកទាំង
អស់សប្តាហ៍ហ្នឹងបំលាងក្រោមរូបភាពនៃការកសាងឆ្លួរគ្នាប៉ុណ្ណឹងអត់ឈប់អាត្រង់ហ្នឹងហើយដែលខ្ញុំនិយាយថាសូមបងប្អូនណាមើលឃើញស្អីតាមភ្នែកសូមទទួលយកភ្លាមបងប្អូនត្រូវឆ្លោះបញ្ចាំងទៅក្នុងរូបភាពតែបងប្អូនមើលឃើញតែកសាងហ្នឹងតើវាបង្កប់ស្អីនៅក្នុងហ្នឹងយើងជាមនុស្សមានបែងក្បាលមួយសូមឲ្យគេប្រឡប់យើងបានខ្ទេចអស់ហើយប្រទេសខ្មែរឥឡូវខ្ទេចប្រៃឈើអស់ហើយចាប់តាមឲ្យដីទៅគេទៀតចាប់70ឆ្នាំ80ឆ្នាំ90ឆ្នាំទៀតទៅហើយទៀតទៅហើយអានឹងគេធ្វើអីគេកសាងបំផ្លាញក្រោមរូបភាពនៃការកសាងស្នល់សាលារៀននឹងយកមកបិទបន្តិចបន្តិចទៅប៉ុន្តែផលិតកូនខ្មែរបងប្អូនមើលមើលផលិតកូនខ្មែរសាលារៀនផលិតកូនខ្មែរនិយាយពីប្រឡងមិនគិតចំណេះទាំងសោះទេគិតផែនការឆ្នាំនឹងយកប្រហែលជា100ចឹងហ្មងបើឯងមិនជាប់ទេទៅឡើងបន្ទុកឯងឡើងឲ្យជាប់អស់ទៅផលិតបំផ្លាញកូនខ្មែរខ្ទេចខ្ទីអស់ហើយអលីអលុតអស់ហើយមានតែសញ្ញាបត្រទេប៉ុន្តែចំណេះទាំងបច្ចេកទេសក៏អត់មនសិការក៏អត់អាការយល់ដឹងពីប្រវត្តិសាស្ត្រដើម្បីឲ្យកូនខ្មែរខ្លាចទៅជាមនុស្សមានក្លំក៏អត់បំផ្លាញខ្ទេចបំផ្លាញខ្ទីអស់ហើយនឹងនៅសល់អីទៀតគេដៅកសាងសាលារៀនរីកព្រោងព្រាតសាលារៀនរីកមកធ្វើអីរីកមកធ្វើអីបើកូនខ្មែររបៀបហ្នឹងអលីអលុតខ្ទេចទីអស់ប្រទេសជាតិអាក់ខ្នល់សម្ដៅលហៀលហៀហ្នឹងមកហើយខ្ចីលុយគេយកមកកសាងទៅអត់ចឹងជួយមកខ្សែចឹងជួយពីខ្សែអត់មកតែចឹងហ្នឹងអត់មានប្រយោជន៍អីវាជួយយើងបងប្អូនមើលឃើញថាការកសាងតែពួកយើងពិចារណាបំផ្លាញសត្វសាស្ត្របងប្អូនបំផ្លាញក្រោមរូបភាពនៃការកសាងនេះគឺជារូបភាពក្បត់ខ្លឹមសារទី2ការបំផន់ទី3បំពើក្រោមរូបភាពនៃការបំផន់សពថ្ងៃមន្ត្រីរាជការពលអស់ហើយបងប្អូនរួមទាំងប្រជាប្រដ្ឋផងពលអស់ហើយគាត់ថាអូគណៈបកជាគេចែកអំណោយគេឲ្យឋានៈឲ្យតួនាទីយើងគាត់ថាគេបំផន់គាត់បំផន់អីលែងស្គាល់ខ្មែរអស់ហើយហ្នឹងបានទៅឡើងវល់ទឹកកសិលអស់ហើយហ្នឹងដល់ជីជន់ខ្មែរបំផ្លាញខ្មែរនេះឯងពលឡើងលប់លែងស្គាល់មុខអាណាខ្មែរមុខអាណាបរទេសហ្នឹងបំពេញក្រោមរូបភាពនៃការបំពន់បងប្អូនមើលឲ្យច្បាស់សពថ្ងៃពលអស់ទៅហើយទាំងខាងលើរហូតទៅដល់ខាងក្រោមបច្ចុប្បន្ននេះចុងក្រោយគេបំផុតទៅពលនឹងអំណោយគាត់ថានឹងណោយការពិតនុយដើម្បីទូជយកស្លឹកណោតគាត់ទៅគាត់ពលមើលឡើងឃើញឡើងព្រើលព្រែកមើលឡើងឃើញថានឹងជាស្អីហើយពលឡើងលប់អស់ហើយគ្រូបង្រៀននៅយុគសាលានៅអីហ្នឹងពលអស់ហើយក៏សង់ចៅអធិការហ្នឹងណាស់ដាក់កម្មវិធីយើងអត់បានផងឡើងពលនឹងតំណែងទួនាទីរបស់គាត់អស់ហើយលែងដល់ខាងនឹងកំពុងតែបំផ្លាញខ្មែរហើយខ្មែរបងប្អូនគេដាក់តែមនោគមវិជ្ជាទេខ្មែរបំផ្លាញខ្លួនឯងត្បងបងប្អូនមើលចំណងអពតមើលលូនខំទៀះណាលូនខំទៀះពីណាលូនខំទៀះម៉ែឯងស្ដាប់ងើបមិត្តម៉ែនិយាយអីខ្លះរៀបការពីមិត្តម៉ែទៅប្រាប់អង្គការដើម្បីរូបទៀះគេរូបទៀះខ្លួនឯងធ្វើគំរូសិនតែរូបទៀះរបស់ប្រធានសហគមន៍ប្រធានភូមិប្រធានក្រុមគេតែរូបហើយអាទៀះយើងមិននៅធ្វើគេរូបជាគំរូហើយណាបដិញ្ញាជូនអង្គការនោះខ្មែរយើងចឹងយើងត្រឡប់ទៅក្រោយវិញណាបងប្អូនມັນដឹងជាខ្មែរយើងលៀបឆ្នាំឈួតអីកាលជំនាន់នោះມັນដឹងខំគ្នារឿងអីឃើញមុខមិនបានមានយួនចូលស្រុកហើយហ្នឹងណាពួកហ្នឹងរត់ចូលព្រៃហើយហ្នឹងណាមានលៀបយុបយុបចេញមកគៀប្រជាប្រដ្ឋយកទៅវាយចោលទៀតអីក៏ស្រីឈាមអីក៏ស្រីយ៉ាងហ្នឹងអាខ្លួនឯងរត់ចូលព្រៃតែគេដេញទាន់គេចាប់យកមកសម្លាប់វិញហើយហ្នឹងណាដល់ឆ្លៀតចូលភូមិមកគៀទៀតចៃស្អីក៏ខ្មោចចូលអីក៏យ៉ាងហ្នឹងអូឥឡូវនឹងផុតតែខ្មោចចូលអង្គុយតោចពីរឿងកាលនោះឥឡូវខ្មោចចូលមកជាប់ទៀតនេះអត់គាត់ដឹងទេណាអាកំពុងតែខ្មោចចូលមានតែខ្មោចចូលឯណាកាលជំនាន់នោះក្លាប់ម៉ាក់នេះឯងមិនដឹងឯណាឥឡូវទៀតគេគេចង់ធ្វើគ្រាប់មីនមួយអាក្លាស់ធ្វើកៃទៅអាក្លាស់ធ្វើគ្រាប់តែវទៅអាក្លាស់ធ្វើកលឹងសនីកលឹងសនុទៅអាក្លាស់ធ្វើតបទៅវាមានដឹងឯណាវាកាន់ផ្សេងផ្សេងគ្នានោះអាមេឃុំចេះស្កត់ឈ្មោះទៅបញ្ជូនតែអាឃុំដាក់បញ្ជូនតែអាស្រុកទៅអាស្រុកបញ្ជូនទៅស្នេះទៅអានេះធ្វើនេះអានោះធ្វើនោះអានោះធ្វើនោះនោះនោះបូកសរុបមកគឺជាគ្រាប់បែកមួយបំផ្លាញប្រទេសខ្មែរអត់អ្នកណាដឹងទេអាកត់ឈ្មោះចេះអាធឿនចេះធឿនចុះធឿនតិចតិចម្នាក់ទៅដល់ពេលគុំឡើងគឺជាមនោគមវិជ្ជានយោបាយមួយដែលបំផ្លាញខ្មែរ
បំពើក្រោមរូបភាពនៃការបំពន់បងប្អូនមើលឃើញថាគេបំពន់បងប្អូនការពិតគេបំពុលលែងឲ្យស្គាល់អាណាខ្មែរអាណាប្រយោជន៍ខ្មែរអាណាកំពុងតែបំផ្លាញខ្មែរពុលឡើងលប់អស់ហើយហ្នឹងហើយគេថាបំពន់បំពើក្រោមរូបភាពនៃការបំពន់បងប្អូនយកទៅពិចារណាពុលអស់ហើយមន្ត្រីខ្មែរតាំងពីមេភូមិឡើងទៅពុលអស់ហើយពុលទាំងប្រជាពលរដ្ឋទៀតបងប្អូនឲ្យតែលឺតែគេចែកណោយទៅហើយលើកដៃសុំលែងខ្មាំងលែងអៀនពុលអស់ហើយលប់អស់ហើយលប់ពធអស់ហើយបងប្អូនបងប្អូនមើលមើលតិចតៃស្ដាយណោជាមនុស្សគាត់លែងយល់អស់ហើយឲ្យតាណាឲ្យសុបាយចិត្តជំងាត់អាណាយកពីតាណាហេតុអីបានគេឲ្យអញលែងចង់ដឹងលែងចង់លឺដឹងតែគេឲ្យមកពុលអស់ហើយពុលហើយបងប្អូនលប់អស់ហើយប្រជាណាមើលតើវានៅសល់អីទៀតពូចាស់យើងនឹងគឺជារូបភាពក្បတ်ក្លឹមសារទី3ដល់រូបភាពក្បတ်ក្លឹមសារទី4កំតិចព្រះធម៌ក្រោមរូបភាពនៃការធ្វើបុណ្យបែបសាសនាខ្ញុំបាននិយាយខាងដើមខ្លះហើយមិញបងប្អូនមើលមើលមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធណាការណាសិក្សាយូរយូរទៅមនុស្សយល់ពីច្បាប់ធម្មជាតិមនុស្សយល់ពីសេចក្តីពិតចិត្តមេត្តាចិត្តសន្តោសចិត្តអធិស្ឋានកើតមានឡើងចិត្តតលាយបងប្អូនចិត្តតលាយមែនទេអ្នកដែលរៀនតាមធម៌ប្រពុតពិតប្រកបណាបងប្អូនចិត្តតលាយអ្នកដែលរៀនតាមមេរៀនរបស់ព្រះសម្មាសម្ពុទ្ធឲ្យបានត្រឹមត្រូវចិត្តតលាយប៉ុន្តែបងប្អូនមើលអ្នកធ្វើបុណ្យបែបសាសនាសប្ងៃមើលទៅវត្តនឹងព្រោះតាអញគាត់ហ៊ាននិយាយយ៉ាងច្បាស់គាត់ថាទៅបើមិនបានមកអញទៅឬអីគាត់ហ៊ាននិយាយច្បាស់លាស់អញ្ចឹងអូច្បាប់ធម្មជាតិនឹងសូវបានបងប្អូនសូវបានវត្តនឹងជាកន្លែងសូវជាកន្លែងញាត់ពន្ធជ្រូកបងប្អូនតាមបីទៅជាត្រយសំណោះតាតាអាចារ្យនឹងបោកជាលុយអស់ទៅខ្ញុំនិយាយដាច់បន្តិចនិយាយទៅនឹងបងប្អូនរកកន្លែងដកគ្នាមិនបានទេប៉ិនដឹងធ្វើម៉េចពីដីប៉ិតត្រូវតែនិយាយបើយើងនិយាយថាបងប្អូនមកចំនួនធំអានឹងយើងនៅមានលើដកគេថាអូមិនថាអញទេពីព្រោះប្រហែលអញនៅក្នុងអាចំនួនតូចហ្នឹងប៉ុន្តែគេថាទាំងអស់ទៅមកអានឹងរកលើដកម្បានទេខ្ញុំថាទាំងអស់មកបងប្អូនតាំងថ្ងៃទាំងអស់អ្នកដឹកនាំសាសនាទាំងអស់ហើយបងប្អូនចាំមើលប្រតិកម្មរកកន្លែងកពូតជ្រោកម្បានខ្ញុំមិនទៅទៅជ្រោកកពូតណាទេព្រោះអីព្រោះយើងនិយាយថាទាំងអស់ហើយអ្នកដឹកនាំសាសនាទាំងអស់នៅក្នុងស្រុកខ្មែរអ្នកដឹកនាំសាសនាទាំងអស់មានតែ2ប្រភេទទេមានតែ2ប្រភេទទេមានប្រភេទមួយនោះលោកពធូនណាលោកពធូនមកវិញសុងគ្នានឹងចោលអីត្បងជឿលុកហើយដឹកនាំគេធ្វើសាសនាបុណ្យកឋិននេះលិចបុណ្យកឋិននេះកើតបុណ្យកាហេតព្រះសរីរកធាតុពីក្នុងប្រទេសទៅក្រៅប្រទេសទៅវិញទៅមកឡើងលោកពធូនណាបិញញឹកឈឹងឯណាវិញសុងឯណាវិញសុងត្បងបិញដឹកនាំគេធ្វើមានអ្នកដឹកនាំគេមានអ្នកដើរតាមមកក្រុមនឹងគឺវិញសុងត្បងគាត់អត់ចង់បោកពីណាទេបិញវិញបណ្ដោយវិញសុងហត់ដឹកនាំទៅកាន់ទងជ័យមុខគេទៀតហោះទៅឥណ្ឌាហត់ចាប់ពីឥណ្ឌាទៅស្រីលង្កាហត់ចាប់ឲ្យទៅនេះទៅនោះថាការងាររបស់គាត់ក្នុងរងថ្ងៃអត់ឈប់ទេយាយយាយនឹងដេតុងចុះដេតុងឡើងធូននេះធូននោះថាមួយថ្ងៃមួយថ្ងៃគ្រូព្រឹទ្ធាចារ្យរបស់គាត់ហ្នឹងណាគ្រូធំធំខាងដឹកនាំសាសនាហ្នឹងឲ្យការងារយាយយាយនឹងធ្វើរហូតនឹងមកក្រុមទៅលងឹតអូតាឈឹងហើយដឹកគេទៅណាក់ទៅនោះអត់ស្វាងទេងឹតអូឈឹងមកក្រុមហ្នឹងអាងឹតហ្នឹងមានអាងឹតដឹកគេហើយនឹងអាងឹតដើរតាមគេនឹងមកក្រុមទៅមានតែ2ក្រុមហ្នឹងឯងមកក្រុមលងឹតមកក្រុមទៀតនោះមានជឿបន្តបាបអីទាំងអស់អត់ជឿតោះមិនធ្វើដូចជឿដែរមកក្រុមហ្នឹងបោកសុតមានជឿទេទេសនាបុណ្យចេះបាបចេះហ្នឹងអត់មានជឿសុតអាហ្នឹងក្រុមណេតថៃក្រុមដាក់កាមេរ៉ាមើលគេស្រាប់នោះក្រុមហ្នឹងគឺជឿបន្តបាបអីទេប៉ុន្តែទេសនារលបងប្អូនរលហើយមានមកក្រុមហ្នឹងអញ្ចឹងមានមកក្រុមធំគឺអត់ជឿពុទ្ធសាសនាអីទេយកពុទ្ធសាសនាទៅថែលេមានតាំងពីអាចារ្យវត្តមានតាំងពីសេចក្ដីខ្លះនឹងមកកណោមិនតិចទេអត់ជឿទេក្នុងខ្លួនគាត់អត់ជឿទេបិញពីណាប៉ះពុទ្ធសាសនារបស់គាត់តិចអត់បានទេពួកអីពួកគាត់ដេកទីស្រួលកន្លែងហ្នឹងស្រុកខ្មែរយើងមានតែ2ក្រុមហ្នឹងមានតាមមកក្រុមលងឹតមកក្រុមទៀតអត់ជឿទេបិញធ្វើដូចជាជឿចាំក្រុមបោកមានតែ2ក្រុមហ្នឹងឯងបងប្អូន
បើយើងនិយាយថាដល់កម្រិតហ្នឹងសួរថាតើយើងរកបន្លោះឯណាទៅឥឡូវនេះមកក្រុមចោតគេថាល្ងឹតទៅឈឹងមកក្រុមទៀតចោតគេថាបោកហើយចុងអ្នកដាស់ណាឲ្យពេញទឹកពេញដីទាំងអស់នេះឲ្យយើងទៅបន្លោះណាតែយើងអ្នកនិយាយនេះប៉ិនដាក់ធ្វើម៉េចសេចក្តីពិតបើវាងាប់នឹងសេចក្តីពិតឲ្យវាងាប់ទៅមានក៏ចង់តែយល់សេចក្តីពិតយល់ដឹងពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធពិតប្រាកដមានប៉ុន្តែលោកមិនមែនជាអ្នកដឹកនាំសាសនាទេជាកូនលោកអីចឹងលោកដឹងតែគេធ្វើនឹងខុសប៉ុន្តែលោកគ្មានមុខទីអីទេលោកនៅស្ងៀមបច្ច័យអតិកាវត្តខ្លះក៏សំខ្លះលោកចាស់ចាស់លោកយល់លោកយល់ថាប្រពុតមិនងំធ្វើចឹងទេប៉ុន្តែលោកគ្មានមុខទីអីទេតាចាស់ខ្លះគាត់យល់ដែរប៉ុន្តែគាត់គ្មានមុខទីអីទេខ្ញុំនិយាយនេះគឺនិយាយពីអ្នកដែលដឹកនាំធ្វើអ្នកដែលមានតួនាទីដឹកនាំធ្វើមានតែពីរប្រភេទណាមានតែប្រភេទល្ងឹតហើយនឹងប្រភេទអត់ជឿបោកប្រងងលោកតាអាចារ្យប្រកងខ្លះតែលោកយល់ដឹងលោកមិនមានមុខនីតិក្នុងការដឹកនាំទេលោកនៅគៀនគៀនមានតែអីកើតទេប៉ិនតែអ្នកចេញមុខដឹកនាំល្បីល្បីត្មងមានតែពីរគឺហ្នឹងទេមានតែលំរិតប្រឈឹងហើយនឹងពួកអ្នកអត់ជឿអីទាំងអស់វាអត់មានអ្នកដែលដើរតាមមាគីរបស់ព្រះសម្មាសម្ពុទ្ធដោយពលឺភ្លឺថ្លាបងប្អូនចាំងចង្គៀងគោមយ៉ាងភ្លឺនៅក្នុងខួរក្បាលហើយនាំពុទ្ធបរិស័ទធ្វើដោយមេត្តាចិត្តណាប៉ុន្តែមានពលឺស្របតាមការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធមានពលឺភ្លឺច្បាស់ក្នុងការដឹកនាំកិច្ចការសាសនាហ្នឹងវាអត់មានលឹងចឹងវាមានតែពួកលំនិតប្រឈមជឿស្លុបស្លុបហើយនឹងពួកអត់ជឿគឺពួកបោកនឹងស្មងវាអត់មានពួកអ្នកមានពលឺដឹកនាំក្នុងកិច្ចការសាសនាតែទេបងប្អូនរកប្រយោជន៍មើលរកប្រយោជន៍ឯណាឃើញយេស៊ូវគេប្រមូលលុយពីណាពីណៃមកមានជួយសាលារៀនជួយមន្ទីរពេទ្យឯងប្រមូលលុយតែពីប្រជាពលរដ្ឋទៅរកកិច្ចការសាសនានឹងដែរហើយដល់នោះយកពីប្រជាពលរដ្ឋយកទៅធ្វើកិច្ចការសាសនានោះបើព្រះសម្មាសម្ពុទ្ធលោកគង់នៅបងប្អូនទៅសួរព្រះអង្គមើលខ្ញុំប្រមូលលុយពីពុទ្ធបរិស័ទយកមកត្រង់កិច្ចការរបស់ព្រះអង្គសួរព្រះសម្មាសម្ពុទ្ធលោកសំដែងថាម៉េចតថាគតនៅក្រមតដើមឈើហ្នឹងតថាគតមិនចង់បានអីបានបានមួយកុំយកមកផ្លាញ់សួរថាតើកិច្ចការរបស់យើងសំដែងហ្នឹងស្របតាមបំណងរបស់ព្រះសម្មាសម្ពុទ្ធទេបើព្រះសម្មាសម្ពុទ្ធលោកគង់នៅលោកដេញចេញមកវិញលោកអត់ចង់បានទេពីព្រោះអីពីព្រោះយកពីពុទ្ធបរិស័ទមកណាកុំផ្លាញ់ពុទ្ធបរិស័ទណាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក្នុងលោកដើម្បីជួយអ្នកដទៃណាឥឡូវយើងពិចារណាមើលនៅស្អីទៀតបងប្អូនស្រុកខ្មែរនៅស្អីទៀតបើវត្តធំជាងសាលារៀនទៅហើយហ្នឹងអារបស់ក្រៅខ្លួនធំជាងអារបស់ក្នុងខ្លួនហ្នឹងតាហ៊ានធំជាងសាលារៀនហើយបងប្អូននៅអីទៀតតាហ៊ានហ៊ានកសាងអស់200,000សាលារៀន4-5,000ហ៊ានកសាងអារបស់ចេះដឹងណារបស់ក្នុងខ្លួនណាវាតូចជាងអារបស់ក្រៅខ្លួនហើយអានោះអារបស់បនស្រន់បាទអារបស់ក្រៅខ្លួនដែរបងប្អូនមើលតែចម្រៀងទៀតមើលសូមពួកទេវតារក្សាមហាក្សត្រយើងឯណោះសូមរបស់ក្រៅខ្លួនហើយបើបានឲ្យយករក្សាយើងគាត់បានទៀតទៅរក្សាពីណានោះទៀតលេងទៀតអបរទេវាស្ដាប់ឮថាអូចាច់យកហ่าសិតរបស់ក្រៅខ្លួនវាចុះពីពលចតុងមកណាវាគាត់តែឃើញវត្តវាថាស្អីហ្នឹងថាវត្តវាថាអូចប់ហើយសុកហើយចប់ហើយបានចប់វាថារបស់ក្រៅខ្លួនធំពេកហើយមើលសាលារៀនទូចទូចហ្នឹងអារបស់ក្រៅខ្លួនធំពេកចំណាយលុយទៅលើអារបស់ខាងក្រៅអបីចំនួនវាធំពេកវាគាត់តែមើលប៉ុណ្ណឹងវាដឹងថាប្រទេសហ្នឹងរួមរិតមើលឲ្យជាងបាត់ជំនាញទៀតអាចស្ដាប់ទេមើលសូមពួកទេវតារក្សាមហាក្សត្រយើងឲ្យឈប់ៗប៉ុណ្ណឹងបានណាហើយបានចឹងអញយល់បាត់ហ្នឹងសោះហើយហើយបានចឹងពឹងរបស់ក្រៅខ្លួនហើយមានពឹងកណ្ដាប់ដៃហើយណាអូត្រាច់ហើយប្រទេសហើយបើអត់កែប្រែទៅហើយនិយាយចឹងចប់សពគ្រប់មកបងប្អូនឲ្យតែទៅពឹងរបស់ក្រៅខ្លួនអាលាយហើយពួកយើងយល់ឃើញថារូបភាពទាំង4នេះគឺជារូបភាពក្បត់ខ្លឹមសារសុខសាន្តបានយើងមានការព្រួយបារម្ភយើងចង់ឲ្យប្រជាពលរដ្ឋហ្នឹងប្រើពួកក្បាលមកគាត់ពិចារណាថាតើស្រុកខ្មែរយើងវាអញ្ចឹងមែនអត់បើសិនណាគេឃើញថាស្រុកខ្មែរវាអញ្ចឹងហើយតើយើងក៏ប្រើយ៉ាងម៉េចពួកយើងសំណូមពរឲ្យប្រជាពលរដ្ឋយកគំនិតរបស់យើងតែមួយទៅពិចារណាតែមួយទៅពិចារណាចាប់ពីថ្ងៃហ្នឹងទៅសូមបងប្អូនប្រើធម៌សញ្ញារបស់បងប្អូនឲ្យបានត្រឹមត្រូវរឿងអីក៏ដោយ
ចាំបងប្អូនពិចារណាឃើញចាំបងប្អូនទៅធ្វើតែមួយនឹងគាត់យកសំណពរតែមួយនឹងគាត់រឿងអីក៏ដោយចាំបងប្អូនពិចារណាឃើញចាំបងប្អូនធ្វើយើងអត់បដិសេធទេប្រពៃណីយើងអត់បដិសេធទេទំនៀមទម្លាប់យើងអត់បដិសេធទេសាសនាតែយើងសូមបដិសេធជំនឿបងប្អូនសង្ឃាយបងប្អូនធ្វើព្រោះបងប្អូនជឿយើងចង់បដិសេធជំនឿស្អីក៏ដោយចាំបងប្អូនយល់ចាំបងប្អូនទៅធ្វើយើងសំណពរតែប៉ុណ្ណឹងហើយបងប្អូនយកទៅគិតពិចារណាទៅឧទាហរណ៍ថាបងប្អូនយួរបាយទៅវត្តយើងអត់បដិសេធទេពេលជុំបងប្អូនយួរបាយទៅវត្តយើងអត់បដិសេធទេពីព្រោះជាប្រពៃណីរបស់យើងពេលជុំយួរបាយទៅវត្តចប់ប៉ុន្តែសូមកុំទៅជាមួយនឹងជំនឿបើបងប្អូនទៅជាមួយនឹងជំនឿណាបងប្អូនយល់ថាអូយួរបាយទៅវត្តនឹងឧទ្ទិសទៅឲ្យម៉ែអញឲ្យប្រសងឆានបាត់បន់យួរបាយទៅវត្តនឹងឧទ្ទិសចំពោះបុព្វការីជនរបស់អញដែលបានស្លាប់ទៅយកទៅប្រគេនប្រសងឆានបាត់បន់បើបងប្អូនយល់ថាអញ្ចឹងណាប្រសងក្នុងវត្តរបស់បងប្អូនមានតែ2-3អង្គទេទោះបីបងប្អូនឃើញចំណៃចំណុកនៅកន្លែងនឹងគ្រប់គ្រាន់សម្រាប់ប្រសង2-3អង្គនឹងរួចហើយក៏ដោយបើបងប្អូនមានជំនឿបងប្អូនយកបាញ់ទៅចាក់ជ្រាំនៅកន្លែងនឹងហ្មងវាលើសវាលើសមកពីឯងថាមកពីបងប្អូនជឿថាធ្វើអញ្ចឹងទៅបានបន់មកអញជឿអញ្ចឹងយើងអត់បដិសេធទេប្រពៃណីនឹងដល់ពេលថ្ងៃជុំទៅវត្តទៅប៉ុន្តែម្ដងនេះណាទៅជាមួយនឹងការយល់ដឹងយល់ដំណាធ្វើដំណឹងគេថាអូយកទៅឲ្យប្រសងឆានទៅបានបន់ទៅជាក្រោយអានឹងយល់បានទេយល់អត់បានសោះតែយល់បាននេះគឺជាប្រពៃណីរបស់អញថ្ងៃហ្នឹងអញត្រូវទៅវត្តទៅធ្វើអីថាយកបាយទៅប្រគេនប្រសងឆានអត់បានទេប្រពៃណីហ្នឹងនៅបើយកបាយទៅឲ្យប្រសងឆានចាប់តែដល់ឃើញប្រសង3អង្គហើយមកហូបឲ្យពោពៀសស្វាយគុំព្រះអង្គមួយហើយយកមកហូបទៅវិញអត់ចាក់ចោលទេពីពូយកទៅឲ្យប្រសងឆានបាទប្រពៃណីអត់បានទេថ្ងៃបន់ដល់ទៅចឹងយកមកវិញមើលឃើញអ្នកពិការកន្លែងណាដូនចាស់កន្លែងណាអត់បាយហូបឲ្យកន្លែងហ្នឹងដូចគ្នាទៅប៉ុន្តែមិនមែនទៅជាមួយនឹងជំនឿទេគឺទៅជាមួយនឹងការយល់ដឹងហេកសាងតាហ៊ាអើកសាងវាកសាងបើប៉ុនកសាងជាមួយការយល់អូប្រសងលោកត្រូវការតាហ៊ាពួកឯងវត្តយើងប្រសងច្រើនណាឥឡូវលោកត្រូវការតាហ៊ាឥឡូវថ្នល់យើងក៏ធ្វើរួចហើយសាលារៀនយើងក៏ធ្វើរួចហើយឥឡូវគួរតែធ្វើតាហ៊ាមានមនុស្សម្នាក់មកចេះពួកធ្វើតាហ៊ាទៅបានបនច្រើនអូយនឹងម្ដុំយល់អត់បានទេយល់បានដំណាក់ធ្វើប៉ុណ្ណឹងយល់ថាខ្វះតាហ៊ាធ្វើតាហ៊ាហេតាហ៊ាដូចទុកជ្រោយទៅណាដូចធ្វើសាលាឆានមុនណាហេបាហៀបានបានបនសាលាឆាន់បានបនតិចចាស់បន្តិចជាមួយបាហៀព្រោះអានឹងតិចចិត្តក្រោយយល់បានទៅគៀនបាក់ទេវត្តតែជំនឿចោលហ៎បងប្អូនធ្វើអីក៏ដោយព្រះសម្មាសម្ពុទ្ធលោកកំណែងថាអិច្ឆៈតបតិបិច្ឆៈតបតិអិច្ឆៈនន្តតិបិច្ឆៈនន្តតិភ្លឺពីឥឡូវភ្លឺទៅមុខភ្លឺភ្លឺមានន័យថាយល់បានមិនគិតថាចិត្តក្រោយអាចិត្តនឹងទៅគឺចិត្តក្រោយទៅដល់ស្វ័យប្រវត្តិភ្លឺពីឥឡូវភ្លឺទៅមុខបដិសេធតែមួយបងប្អូនបដិសេធតែជំនឿសកម្មភាពប្រពៃណីសាសនារបស់យើងຕົកដដែលក៏ប៉ុន្តែបដិសេធតែជំនឿព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក្នុងលោកឡើងបដិសេធជំនឿចោលព្រះអង្គមិនដែលហៅមនុស្សមកជឿទេប៉ុន្តែព្រះអង្គហៅមនុស្សមកគិតមកពិចារណាមកស្វែងយល់ចាំអ្នកមើលឃើញថារឿងហ្នឹងវាអញ្ចឹងមែនចាំអ្នកទទួលយកព្រះពុទ្ធប្រឆាំងនឹងសាសនាហ្នឹងប៉ុន្តែឥឡូវពេលដែលព្រះអង្គបរិនិព្វានទៅមេរៀនរបស់ព្រះអង្គគេចាត់ទុកជាសាសនាសាសនាឬគល់របស់វាគឺជំនឿបដិវត្តតែជំនឿចោលសាសនាលំក្រែងប្រពៃណីនៅពេលនេះនៅទៅវត្តនៅឯជុំនៅបោះបាយបិណ្ឌអលីយពូយល់អត់បានបោះទៅឃើញនៅដីអាហ្នឹងអូទៅរួចឯអញយល់បានអាសាសនាលីយប៉ុន្តែប្រពៃណីទំនៀមទម្លាប់របស់យើងអត់អលីយទេពូយើងធ្វើស្អីដែលយើងអាចយល់បានត្រង់ចំណុចនេះហើយតែបងប្អូនមានមូលដ្ឋានក្នុងការពិចារណាច្បាស់លាស់មុននឹងបងប្អូនធ្វើបើសំណាក់ជាបងប្អូនណាចេញពីកន្លងជឿមកនៅក្នុងកន្លងយល់ចាំបងប្អូនយល់ចាំបងប្អូនធ្វើសំណពរតែមួយហ្នឹងឲ្យតែបងប្អូនធ្វើអញ្ចឹងបានទៅយើងអភិវឌ្ឍតាមអភិវឌ្ឍតាមបងប្អូនមើលពហិយសប្ដងថ្ងៃ
បើសំណាក់ទីកុំកសាងពហិរហ្នឹងបងប្អូនស្នល់ក្នុងពូម៉ាស់យ៉ាងវែងបំផុត2គីឡូខ្ញុំតានីបើភូមិណាខ្លីតែ1គីឡូឯងបើកុំធ្វើពហិរហ្នឹងរួចធ្វើស្នល់បងប្អូនចាក់កស៊ូទាំងអស់ក្នុងភូមិយើងចាក់កស៊ូទាំងអស់មកភូមិហ្នឹងរើពហិរចាក់កស៊ូមកភូមិទៀតរើពហិរចាក់កស៊ូស្រុកខ្មែរគ្មានធ្វើអីទេទួលធ្វើផ្លូវកញ្ញាគុំងាប់ហើយជាខ្នងកស៊ូទាំងអស់ហើយបើព្រះសម្មាសម្ពុទ្ធលោកគង់នៅសួរព្រះអង្គមើលព្រះអង្គខ្ញុំមានលុយចង់កសាងពហិរមួយស្វាយព្រះអង្គហើយនឹងកសាងស្នល់ដើម្បីខ្លួនខ្ញុំព្រះអង្គឲ្យខ្ញុំធ្វើពីណាបើព្រះសម្មាសម្ពុទ្ធកូនឲ្យកូនកូនឲ្យកូនធ្វើស្នល់ទៅកូនទៅមិនចង់បានអីទេនឹងបណ្ឌិតាចារ្យលើយើងនិយាយចឹងលោកកដៅពួកអីពួកបានលុយគេចូលធ្វើពហិរនឹងមកណាលោកកັບគេបានទៅទិញដែកទៅទិញស៊ីម៉ងតាចារ្យនាំទៅទិញមិនលៀនគេឲ្យសត10ម៉ឺន20ម៉ឺននេះណាគាត់បានអានោះគាត់អត់ខ្វល់អាណាងាប់ទេយើងនិយាយចឹងគាត់ក្តៅក្រហាយណាបងប្អូនឯងការចំនួនព្រះសម្មាសម្ពុទ្ធក៏គេក្តៅក្រហាយដែរយើងនិយាយតែមកត្រូវក៏ទៅខ្វល់ពីណាថាអីថាទៅធ្វើបដិវត្តប្រទេសមួយតែតែមានបញ្ហាហើយប៉ុន្តែបើស្នាប់ជាយើងនៅជាប់បញ្ហាផ្ទាល់ខ្លួនរបស់យើងទៅជាមួយនឹងកិច្ចការរបស់យើងធ្វើមិនចាញ់ទេបូជាអ្វីអ្វីទាំងអស់រួមទាំងជីវិតផងដើម្បីធ្វើការងារនឹងឲ្យបានបានចេញរួចបងប្អូនមិននៅតែដឹងថារឿងនឹងត្រូវហើយប៉ុន្តែធ្វើអញ្ចឹងខ្លាចគេធ្វើចាញ់មិនរួចទេខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍ព្រះដំបងរបស់ខ្ញុំទៅប៉ុណ្ណេះសូមអរគុណ